្មើខែនោះថតមកយកមើលyou
ផ្លូវចូលព្រៃសង់រុក្ខវ័នផ្លូវទីស្នាក់ការកណ្ដាលខាងខាងដើមកោះប្រាស់ប្រនេះគឺដើមពីញូពីញូThank you.
Hush!